បាទសូមគោរពសម្ដេចទ្រង់នៅអង្គម្ចាស់ឯកឧត្តមលោកជំទាវលោកស្រីអ្នកនាងកញ្ញាជាទីគោរពរាប់អានបាទខ្ញុំបាទកឹមសរឿនប្រធានសមាគមសម្ព័ន្ធអ្នកសារព័ត៌មានប្រជាធិបតេយ្យហើយនៅខាងស្ដាំដៃខ្ញុំនេះគឺមានលោកលេងម៉ឹងជាចាងវាងសារព័ត៌មានអង្គភាពទលេសារព័ត៌មានបាទករណីនេះគឺយើងបានឡើងមកឆ្លើយតបទៅនឹងការលើកឡើងរបស់លោកសេងវិរៈអភិបាលរងក្រុងស្ទឹងត្រែងបាទហើយក៏ឆ្លើយតបទៅនឹងរបាយការណ៍របស់លោកសង្ឃមនីរដ្ឋបាទសង្ឃមនីរដ្ឋប្រធានសហគមន៍សាសាមគ្គីខេត្តស្ទឹងត្រែងតែគាត់បានលោកសេងវិរៈគាត់លើកឡើងថាពួកយើងនេះគឺផ្សាយព័ត៌មានដែលចោទទៅខាងក្រុងថាចាប់យកម៉ូតូទៅយក1000ឬយក5000ឬ10000ហ្នឹងគឺមិនមានការពិតទេហើយក៏អំពាវនាវសូមឲ្យយើងនេះកុំស្ដាប់សម្ដីអាជីវករមួយចំនួនដែលផ្សាយបង្ហោះតាមបណ្ដាញសង្គម Facebook នៅក្នុងផ្សារសាមគ្គីស្ទឹងត្រែងហ្នឹងបាទអញ្ចឹងគឺថ្ងៃនេះខ្ញុំសូមផ្ដល់ឲ្យលោកលេងម៉ឹងបាទជាអ្នកឆ្លើយតបប៉ុន្តែសូមលោកលេងម៉ឹងគឺឆ្លើយជំរាបប្រាប់សាធារណជនផងដែលយើងថ្ងៃយើងឆ្លើយតបគឺថ្ងៃទីប្រហែលម៉ោងប្រហែលបាទសូមជួយបាទអនុញ្ញាតគោរពសម្ដេចទ្រង់ឯកឧត្តមលោកជំទាវលោកស្រីប្រិយមិត្តបងប្អូនជនរួមជាតិខ្មែរនៅក្នុងស្រុកក្រៅស្រុកបាទជាទីគោរពនិងជាទីស្រឡាញ់និងជាទីរាប់អានអំពីក្រុមការងាររបស់ខ្ញុំបាទអញ្ចឹងបាទថ្ងៃនេះគឺជាថ្ងៃសុក្រពីកើតខែអាសាឍឆ្នាំអសាញ់សពស័កពុទ្ធសករាជ2569ត្រូវនៅថ្ងៃទី27ខែមិថុនាឆ្នាំ2025បាទអញ្ចឹងបានលោកកឹមសរឿនប្រធានសមាគមសារព័ត៌មានលោកមានប្រសាសន៍បាញ់ហ្នឹងដើម្បីយើងចូលមកក្នុងកិច្ចការនេះយើងដើម្បីឆ្លើយតបណាទៅនឹងលោកសេងវិរៈបាទអភិបាលរងក្រុងខេត្តស្ទឹងត្រែងបាទទី1ទី2ឆ្លើយតបទៅនឹងលោកសង្ឃមនីរដ្ឋប្រធានសមាគមសាសាមគ្គីក្រុងស្ទឹងត្រែងបាទប្រធានសហគមន៍បាទសាមគ្គីសង្គមត្រែងវិញដូចចំណុចដែលលោកកឹមសរឿនលោកបានលើកឡើងហើយពីថាលោកសឹងវិរៈឆ្លើយតបការដែលចំណុចទី1ដែលកុំឲ្យជឿទៅលើក្រុមអាជីវករអញ្ចឹងបាទខ្ញុំចង់សួរទៅលោកបងកឹមសរឿនបាទចង់សួរថាអាជីវករគឺតំណាងឲ្យប្រជាពលរដ្ឋមែនអញ្ចឹងនៅក្នុងផ្សារសាមគ្គីខេត្តស្ទឹងត្រែងបាទចុះតែមូលហេតុអីបានជាលោកសេងវិរៈនិងអភិបាលរងក្រុងនឹងគាត់មិនឲ្យជឿទៅលើជាអាជីវករអាជីវករគាត់ជាប្រជាពលរដ្ឋសាមញ្ញដែរបើសិនឲ្យជឿលើអាជីវករឲ្យទៅជឿលើអីបាទសូមលោកបាទខ្ញុំសូមបញ្ជាក់បាទជម្រាបទៅលោកសេងវិរៈអភិបាលរងក្រុងបាទតាមត្រូវគឺទូនីតិហ្នឹងគឺយើងមិនបានផ្ដោតទៅលោកសេងវិរៈទេការដែលផ្សព្វផ្សាយព័ត៌មានហ្នឹងគឺយើងនិយាយអំពីអភិបាលក្រុងលោកសាយកសលប៉ុន្តែដោយសារការចាត់តាំងរបស់គាត់ជាអ្នកទទួលខុសត្រូវទទួលបន្ទុកនៅក្នុងផ្សារហ្នឹងគឺគាត់ចេញមុខមកបាទបំភ្លឺយ៉ាងខ្លីបាទគាត់មិននិយាយច្រើនគ្រាន់និយាយតែសុំកុំឲ្យបងប្អូនហ្នឹងជឿបណ្ដាញផ្សព្វផ្សាយទលេសាបអីនេះបាទថាសារព័ត៌មានទលេសាបហ្នឹងគឺផ្សាយគ្មានការពិតទេមិនមែនចាប់ទៅយក5000ឬ10000នោះទេអញ្ចឹងខ្ញុំក៏សុំផ្ដាំទៅលោកវិញដែរបើលោកដឹងច្បាស់ខ្លួនឯងថាយកប្រមាណហ្នឹងប្រាប់គេផងយក10000ឬ20000ហ្នឹងឆ្លើយប្រាប់គេផងឬបើថាមិនយកទេប្រាប់ថាចាប់ទៅហ្នឹងមិនយកលុយទេបាទនិយាយចឹងទៅឲ្យគេដឹងផងបាទកុំគ្រាន់តែឆ្លោយតែមួយម៉ាត់ហ្នឹងចប់ទៅណាបាទប្រាប់ទៅថាយក10000ឬ20000ឬក៏យក5000បើគ្មានការពិតសូមលោកជួយប្រាប់ឲ្យពិតផងអាការយកលុយនេះបាទហ្នឹងខ្ញុំឆ្លើយតបទៅលោកបាទហើយទី2ទៀតគាត់ថាកុំឲ្យជឿទៅក្រុមអាជីវករដែលគាត់កំពុងតែមានទុកទោសធ្វើទុកបុកម្នេញដល់ពួកគាត់ហើយគាត់បានរៀបរាប់ពីការរកប្រាក់មិនសូវបានដោយសារការរៀបចំរបស់សន្តិសុខនឹងមិនដឹងជាធ្វើយ៉ាងម៉េចធ្វើឲ្យភ្ញៀវនោះរៀងមិនសូវហ៊ានចូលក្នុងផ្សារបាទខ្ញុំសូមបញ្ជាក់ចំពោះសម្ដេចទ្រង់នៅអង្គម្ចាស់ឯកឧត្តមលោកជំទាវលោកស្រីមេត្តាជ្រាបថាអង្គភាពសារព័ត៌មានដោយពួកយើងខ្ញុំនេះគឺបើនិយាយពីវិស័យព័ត៌មានហ្នឹងយូរឆ្នាំហើយ ប៉ុ
ប៉ុន្តែទើបនឹងថ្ងៃហ្នឹងខ្ញុំឮខាងលោកសហគមន៍ផ្សារសាមគ្គីខេត្តស្ទឹងត្រែងគាត់ថាអង្គភាពទលេសាព័ត៌មាននិងសមាគមសម្ព័ន្ធអ្នកសារព័ត៌មានវិជាធិបតេយ្យហ្នឹងគ្មានវិជាជីវៈគ្មានក្រមសីលធម៌ទៀតខ្ញុំចង់សួរលោកថាវិជាជីវៈរបស់លោកនោះគឺលោកទៅរៀននៅសាលាណាណាព្រោះខ្ញុំនៅស្រុកខ្មែរដូចរៀនច្រើនសាលាដែរតែលោកបានទៅរៀនពីណាមកខ្ញុំមិនទាន់ដឹងខ្ញុំសូមឲ្យលោកជួយបញ្យល់លេងមើលក្រមសីលធម៌និងវិជ្ជាជីវៈរបស់លោកហ្នឹងក្រមសីលធម៌យ៉ាងម៉េចទៅណាហើយអ្វីគ្រប់បែបយ៉ាងដែលដោយឯកឧត្តមបាទខេត្តលោកខមមិនចូលមកហ្នឹងយើងសូមមិនជំទាស់ទេគោលការណ៍អនុសាសន៍របស់ឯកឧត្តមមានគោលបំណងពង្រីកទីតាំងចតយានយន្តឲ្យមានសម្ដាប់ធ្នាប់ឲ្យមានធំទូលាយហ្នឹងគឺយើងសូមគាំទ្រមិនជំទាស់ទេការរៀបចំនោះប៉ុន្តែអ្វីដែលយើងលើកឡើងក្នុងព័ត៌មាននេះអ្នកព័ត៌មានគ្រាន់តែជាអ្នកនាំសារមួយបង្ហាញទៅថ្នាក់ដឹកនាំមកអំពីទុកកង្វល់របស់អាជីវករនិងប្រជាពលរដ្ឋនៅក្នុងខេត្តស្ទឹងត្រែងតែប៉ុណ្ណឹងទេបាទហើយដល់ពេលយើងផ្សាយចឹងទៅមិនរកវិធីដោះស្រាយគិតតែមកលាបពណ៌អ្នកសារព័ត៌មាននេះនិយាយគ្មានក្រមសីលធម៌ក្រមសីលធម៌របស់លោកនោះក្រមសីលធម៌អីក្រមសីលធម៌ដើរគីបសង្កត់គេយកតាមកញ្ចែងតែច្បាប់គេហាមឃាត់មិនឲ្យយកបស៊ីហ្នឹងឯងឬមួយក៏ក្រមសីលធម៌ដែលលោកចូលទៅចាប់សាច់ជ្រូកគេពីថងតូចហ្នឹងចូលក្នុងផ្ទះគេលំលោបលើលំនៅឋានបំពេញលើច្បាប់ព្រំប្រទានហ្នឹងលោកចង់ឲ្យពួកខ្ញុំអ្នកសារព័ត៌មានធ្វើតាមវិជ្ជាជីវៈលោកអញ្ចឹងពួកខ្ញុំមិនសុខចិត្តធ្វើតាមលោកទេហើយសូមផ្ដាំទៅលោកសង្ឃមនីរដ្ឋហ្នឹងដរាបណាលោកនៅតែបំពេញលើអាជីវករលើប្រជាពលរដ្ឋនៅខេត្តស្ទឹងត្រែងអង្គភាពពួកយើងខ្ញុំផ្សាយលោកផ្សាយបាទឲ្យតែមានហេតុការណ៍អញ្ចឹងយើងធ្វើឡើងគឺផ្សាយលោកផ្សាយលោកគ្មានសិទ្ធិអីមកបិទពួកខ្ញុំមិនឲ្យផ្សាយចាប់ថ្ងៃនេះទៅទេហើយមិនបាច់ដើរជួលគេឲ្យផ្សាយទេបាទពួកខ្ញុំគឺជាកញ្ចក់ឆ្លុះបញ្ចាំងនៅក្នុងសង្គមជាអ្នកតាមមើលលោកអនុវត្តនឹងធ្វើតាមច្បាប់ឬអត់ហើយបើធ្វើតែបំពេញអញ្ចឹងអាហ្នឹងពួកខ្ញុំសុំ5ទៅលោកវិញផ្សាយលោកផ្សាយឲ្យតែធ្វើអញ្ចឹងទៀតបាទប៉ុន្តែរាល់កិច្ចការងារដែលឯកឧត្តមបាលខេត្តលោកបានជម្រាបមកថារៀបចំអីសម្រាប់ធ្នាប់ពួកយើងខ្ញុំសុំគាំទ្រប៉ុន្តែអ្វីដែលយើងលើកឡើងហ្នឹងគឺក្រុមអាជីវករគាត់ក្រុមតែស្នើសុំឲ្យមានការបន្ធូរបន្ថយកុំឲ្យមានការធ្វើទុកបុកម្នេញហ្នឹងគាត់បាត់បង់សេដ្ឋកិច្ចបាត់បង់ចំណូលច្រើនណាស់នៅក្នុងផ្សារហ្នឹងគាត់រលួយបង់ធនាគារមិនបានទេហើយបច្ចុប្បន្ននេះទៀតនៅក្នុងផ្សារក៏ស្ងាត់ជ្រាបយើងនិយាយអញ្ចឹងមកទៅអ្នកសារព័ត៌មានហ្នឹងគ្មានវិជាជីវៈលោកដើរចូលចាប់អីលោកក្នុងផ្ទះក្នុងអីគេចាប់ចូលក្នុងនៅឋានគេអញ្ចឹងអាហ្នឹងលោកចង់ប្រាប់ឲ្យខ្ញុំរៀនតាមលោកឯងលោកទៅរៀនសាលាណាលោករៀនសាលាថៃទេបើរៀនសាលាពីថៃចូលចិត្តតែលាបពណ៌គេអញ្ចឹងអត់ទទួលស្គាល់ការពិតបាទថ្ងៃនេះគឺខ្ញុំនិយាយរបាយឃើញមិនមែននិយាយរបាយការណ៍ដោយលោកសង្ឃមនីរដ្ឋលើកឡើងរៀបរាប់ហៅហែតប៉ែលោតអត់ទទួលស្គាល់ការពិតប៉ុន្តែចង់និយាយដល់លោកហ៊ានកាត់មើលចង់និយាយថាអ្នកនេះឬក៏ការរិះគន់ដល់អ្នកសារព័ត៌មានថាគ្មានក្រមសីលធម៌និងវិជ្ជាជីវៈនឹងដូចមិញបងធានបានលើហើយដើម្បីឲ្យប្រិយមិត្តជ្រាបជាព័ត៌មានប៉ុន្តែខ្ញុំចង់បញ្ជាក់ទៅថាលោកសង្ឃមនីរដ្ឋនេះជាប្រធានសហគមន៍នេះគឺការតែងតាំងពីថ្នាក់ណាបានប្រើប្រាស់សម្ដីដោយថាគ្មានមនោសញ្ចេតនាចង់និយាយចឹងមិនថាគេគ្មានក្រមសីលធម៌និងវិជ្ជាជីវៈទេចុះមូលហេតុអីដែលគាត់ប្រើប្រាស់ភាសាសម្ដីមកលើអ្នកសារព័ត៌មានដែលមានសេចក្ដីអាជ្ញាប័ណ្ណត្រឹមត្រូវដែលក្រសួងព័ត៌មានបានចេញអាជ្ញាប័ណ្ណចេញអីហើយមានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិបញ្ចេញយោបល់ការផ្សព្វផ្សាយព័ត៌មានដើម្បីបញ្ជ្រាបចូលទៅក្នុងស្រទាប់យុវជនយុវនារីឬក៏ប្រជារាស្ត្រខ្មែរក្នុងស្រុកក្រៅស្រុកឯកឧត្តមលោកជំទាវពីក្រោមមកលើពីលើមកក្រោមដើម្បីឲ្យជ្រាបជាព័ត៌មានហើយគាត់សួរថាគាត់អំណាចដូចទៅប្រភពព័ត៌មានឲ្យយកមកការសម្របសម្រួលដោយលោកអភិបាលក្រុងហើយលោកសៃកសលបាទលោកសៃកសលទេប៉ុន្តែលោកហ៊ានមករិះគន់អ្នកសារព័ត៌មានដល់ចំណុចហ្នឹងបងចិត្តខ្ញុំវិញខ្ញុំមិនអាចទទួលយកពាក្យសម្ដីរបស់លោកសង្ឃមនីរដ្ឋនឹងបានលោកសង្ឃមនីរដ្ឋនឹងបានទេដែលប្រធានសហគមន៍ផ្សារ
សង្ត្រៃបាទខេត្តសង្ត្រៃបាទអានឹងចង់បញ្ជាក់អញ្ចឹងបាទហើយតែបើសិនជាលោកនេះលោកសេងវិរៈនេះអភិបាលរងខេត្តដូចគាត់ចេញសេចក្តីបំភ្លឺពីល្ងាចម្សិលមិញប្រហែលជាម៉ោង9ហ្នឹងល្ងាចហ្នឹងគាត់ដល់អភិបាលរងស្រុកដែរគាត់និយាយដូចមានក្រមសីលធម៌បាទបាទអភិបាលក្រុងបាទគាត់និយាយដូចមានក្រមសីលធម៌ជាងលោកអីនេះលោកសង្ហមនីដែលប្រធាននេះគាត់និយាយមកចេញមក3 4ចំណុចហ្នឹងចំណុចទីដែលខ្ញុំចាប់អារម្មណ៍មួយទៀតគឺចំណុចចាប់ពីថ្ងៃនេះទៅមិនឲ្យអង្គភាពខ្ញុំទលេសាបហើយនឹងសមាគមឬក៏បណ្ដាអង្គភាពផ្សេងៗដែលធ្វើព័ត៌មានពាក់ព័ន្ធនៅផ្សារសង្ត្រៃហ្នឹងផ្សាយព័ត៌មានបន្តទៀតខ្លាំងអាចំណុចហ្នឹងទៀតហើយចោតតែយើងនេះអ្នកលៀបពណ៌ស្អីណាមកបកាច់បខូចថាយើងជំទាស់នឹងការរៀបចំរបស់អបាលខេត្តលោកច្រឡំធំហើយលោកកុំយកលេសហ្នឹងមកលៀបពណ៌គេលោកមិនដឹងទៅរៀនសាលាណាទេបែបរៀនសាលាថៃទេចូលចិត្តទៅលៀបពណ៌គេនិយាយការពិតសោះលោកស្គាល់ទេវិជ្ជាជីវៈខ្ញុំសុំកាត់លោកបឹងតិចលោកដឹងទេវិជ្ជាជីវៈហ្នឹងគឺស្អីលោកជួយបកស្រាយខ្ញុំផងមើលវិជ្ជាជីវៈហ្នឹងវិជ្ជាជីវៈលោកហ្នឹងវិជ្ជាជីវៈដើរចាប់សាច់គេក្នុងផ្ទះគេរំលោភលើរំនៅឋានប្រឆាំងនឹងច្បាប់ព្រំប្រទាននៃឲ្យពួកខ្ញុំធ្វើតាមលោកអញ្ចឹងមែនទេបាទខ្ញុំសូមផ្ដាំចុងក្រោយម្ដងទៀតបើលោកនៅតែធ្វើបំពានលើប្រជាពលរដ្ឋនៅក្នុងខេត្តស្ទឹងត្រែងនៅតែធ្វើទុកបុកម្នេញទាត់កញ្ច្រែងធ្វើបាបប្រើហិង្សាអីគៀបសង្កត់ព្រោះមុខរបរពួកខ្ញុំហ្នឹងមិនមែនមុខរបរដើរអង្គៀមយកលុយតាមកញ្ច្រែងដែលច្បាប់ហាមឃាត់មិនឲ្យយកកស៊ីលោកទៅដាក់សំបីអត្រី4 10គ្រាប់ហ្នឹងក៏ដាក់ដែរហើយដាក់ហើយយកលុយហើយខ្ញុំមិនចង់រំលឹកទេបើរំលឹកពីរឿងពីទង្វើរបស់លោកនៅក្នុងផ្សារសាមគ្គីស្ទឹងត្រែងអាការសន្យាអសភៅបន្ទុកអាស្អីហ្នឹងគឺវាខុសទាំងអស់អានេះខ្ញុំនិយាយឲ្យខ្លីសូមឲ្យលោកភ្ញាក់ខ្លួនឡើងបាទអ្វីដែលពួកខ្ញុំនិយាយក្នុងគោលបំណងជួយធ្វើម៉េចឲ្យប្រជាពលរដ្ឋយើងដែលកំពុងតែជួបនឹងវិបត្តិសេដ្ឋកិច្ចជួយឲ្យធ្វើម៉េចជួយដោះបន្ទុកគាត់ផងព្រោះគាត់ត្អូញតែអ្នកផ្សារព័ត៌មានគឺនាំយកទុកកង្វល់របស់ប្រជាពលរដ្ឋនិងក្រុមអាជីវករទាំងអស់នឹងហើយនាំសារផ្ញើជូនទៅថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ឲ្យគាត់បានដឹងឲ្យគាត់រកវិធីស្រាយបញ្ហាមិនឲ្យទៅសង្កត់កលោកឲ្យទៅធ្វើទុកបុកម្នេញដល់លោកវិញទេហើយលោកកុំយកលេសហ្នឹងមកលាបពណ៌គេលោកត្រូវមើលខ្លួនឯងច្បាស់បានធ្វើអីខ្លះតាំងពីឡើងជាប្រធានផ្សារហ្នឹងនេះឯកសារផ្សារខ្ញុំសូមប្រាប់លោករឿងរបស់លោករឿងកខ្វក់របស់លោកនៅរាប់គីបនេះគ្រាន់អាជីវករប្តឹងប៉ុន្តែខ្ញុំសូមមិននិយាយទេវែងឆ្ងាយបាទសុំទោសលោកប្រធានបាទខ្ញុំចង់សួរមួយចំណុចទៀតតើប្រធានសហគមន៍ផ្សារសឹងត្រៃហ្នឹងដែលរៀបចំការបោះឆ្នោតនោះគេតែងតាំងក្នុងមួយអាណត្តិហ្នឹងមានប្រហែលឆ្នាំដែរខ្ញុំដូចជាក្តាប់អត់ទាន់បានដែរដូចជា3ឆ្នាំ3ឆ្នាំមួយអាណត្តិ3ឆ្នាំប៉ុន្តែវាដូចលោកចាងវាងទលេសាបឯងបាននិយាយមកអញ្ចឹងឋានៈត្រឹមប្រធានសហគមន៍ជាឈ្មោះបង្កើតគាត់ត្រឹមផ្សាយកសលអភិបាលក្រុងអ្នកបង្កើតគាត់សោះខ្លាំងធំហ៊ានមកចង់លុបអាជ្ញាប័ណ្ណរបស់ក្រសួងមហាផ្ទៃរបស់ក្រសួងព័ត៌មានអីក៏ចិត្តធំហ៎មន្ត្រីព័ត៌មានរដ្ឋមន្ត្រីក្រសួងព័ត៌មានមិនទាន់ហ៊ានប្រមាថដល់ពួកខ្ញុំផងត្រឹមប្រធានសហគមន៍លោកឯកប្រមាថរបស់បង្កើតរបស់លោកហ្នឹងគឺរបស់ផ្សាយកសលសោះឧបហឺនហ្មងអត់មានក្រមសីលធម៌ហើយខ្ញុំសូមផ្ដាំលោកហើយបើនៅតែធ្វើអញ្ចឹងពួកខ្ញុំផ្សាយលោកផ្សាយមិនមែនមានតែ2 3អង្គភាពទេផ្សាយថ្ងៃហ្នឹង5 6អង្គភាពហ្នឹងបើលោកមិនដឹងទេបាទសូមបញ្ជាក់ប្រាប់បងប្អូនទស្សនិកជនទៀតលោកប្រធានបាទអញ្ចឹងនៅក្នុងសមាគមរបស់លោកប្រធានហ្នឹងមានប្រមាណចាងវាងប្រមាណអង្គភាពថ្ងៃនេះមានជាង20អង្គភាពចឹងកាលពីថ្ងៃទី25និងថ្ងៃទី26តើអង្គភាពដែលបានចុះផ្សាយទៅលោកប្រធានបានឲ្យប្រមាណអង្គភាពដែលបានចុះផ្សាយទេមាន5អង្គភាពបាទដែលយើងផ្សាយហ្នឹងវាមានទលេសាបព័ត៌មាន1ហើយនឹងអេសានប៉ុស2ហើយនីណាញូ1សាត់ស៊ីនញូបាទនឹងនេះហ្នឹង5អង្គភាព5អង្គភាពអញ្ចឹងវានៅដូចគាត់លោកប្រធានសមាគមលោកបានធ្វើបទបង្ហាញមកអញ្ចឹងការរៀបរាប់វិញនៅក្នុងអង្គភាពសមាគមនេះមានច្រើនចាងវាងណាមានប្រហែលនៅលោកធាន25អង្គភាព25អង្គភាពស្មើនឹង25ចាងវាងបាទដែលមានអាជ្ញាប័ណ្ណពីក្រសួង
បាទអញ្ចឹងបានថាយើងនិយាយមកដដែលកិច្ចការនេះប៉ុន្តែយើងចង់តែបញ្យបន្តទៅមុខទៀតបាទអញ្ចឹងសូមតែគាត់ខ្ញុំឲ្យបាទខ្ញុំបាទលេងមកសូមបញ្ជាក់ចុងក្រោយបាទជាចាងបានអង្គភាពគេហទំព័រទលេសាបព័ត៌មានបាទហើយខ្ញុំក៏គ្មានប្លង់រឹងអីដែរចំពោះអ្នកព័ត៌មានដែលមានអាជ្ញាប័ណ្ណគេសួរប៉ុន្តែខ្ញុំធ្វើអ្វីគោរពទៅតាមរបបស្ដីពីសារព័ត៌មានបាទដែលមានច្បាប់ស្ដីពីសារព័ត៌មានអញ្ចឹងការផ្សព្វផ្សាយចង់សួរទៅលោកប្រធានតិចគឺដែលរបបស្ដីពីសារព័ត៌មានចង់បញ្យល់ទេព្រោះខ្ញុំនៅក្មេងខ្ចីដែរលោកប្រធានដែលយើងផ្សាយទៅចង់និយាយថាព័ត៌មានវាអត់គ្រប់ជ្រុងជ្រៅទេបាទឥឡូវឧទាហរណ៍ថាមាន3ជ្រុងយើងធ្វើបទបង្ហាញឬក៏ផ្សព្វផ្សាយព័ត៌មានទៅយើងដាក់ថាព័ត៌មានបាក់ធ្លាប់អញ្ចឹងបើសម័យខ្លួននៃអង្គភាពយល់ថាបើសិនជាអង្គភាពនីមួយឬក៏យើងផ្សាយទៅមិនត្រឹមត្រូវសូមឲ្យចូលដល់លោកប្រធានបញ្ជាក់ទីបាទចំណុចហ្នឹងបាទបាទអរគុណណាស់នេះគឺជាចំណុចសំខាន់ក្នុងនាមខ្ញុំជាសមាគមសម្ព័ន្ធអ្នកសារព័ត៌មានខ្ញុំសូមរំលឹកថយក្រោយបន្តិចបើយើងយោងទៅលើច្បាប់ស្ដីពីរបបសារព័ត៌មានបាទខ្ញុំសូមបញ្ជាក់ទៅសមត្ថកិច្ចក៏ដោយអាជ្ញាធរក៏ដោយដូចជាលោកសហគមន៍មីទឹមកើតបាទដោយសារលោកសាយកសលហ្នឹងក៏ដោយខ្ញុំសូមជម្រាបគាត់ឲ្យដឹងបើសិនជាអស់លោកសង្កេតមកឃើញថាអ្នកសារព័ត៌មានរបស់ពួកយើងខ្ញុំហ្នឹងផ្សាយទៅវាខ្វះដោយលោកថាវាប៉ះពាល់កិត្តិយសប៉ះពាល់សេចក្តីថ្លៃថ្នូរប៉ះចំអាចំណុចអសើររបស់គាត់ហ្នឹងគឺមិនត្រូវប្រើភាសាហ្នឹងទេក្នុងច្បាប់ស្ដីពីរបបសារព័ត៌មានលោកត្រូវសរសេរលិខិតមកនាយកឬចាងវាងហ្នឹងបាទដើម្បីឲ្យធ្វើការកែតម្រូវឡើងវិញបើគេមិនកែតម្រូវសូមលោកមានសិទ្ធិធ្វើយ៉ាងម៉េចធ្វើទៅធ្វើដូចអញ្ចឹងក៏ធ្វើទៅប៉ុន្តែលោកមានបានតាក់ទងអញ្ចឹងណាដាក់មកលិខិតហាមឃាត់ផ្ដាច់ការដោយរបបគុំនេះហើយដូចរៀននៅសាលាស្រុកថៃថ្មីនេះអញ្ចឹងគាត់ទៅរៀនបានពេលលោករៀនដល់លាបពណ៌គេរៀនអត់ទាន់ចោលស្ទីមព្រំដែនគាត់រត់មកហ្នឹងបាទហើយមិនទាន់បានធ្វើតាមក្រមសីលធម៌និងវិជ្ជាជីវៈផងអញ្ចឹងក៏សូមទៅផ្ដាំទៅអាជ្ញាធរដែនដីនិងសមត្ថកិច្ចដែរបាទសូមមុននឹងចាត់វិធានការមុននឹងធ្វើអីឲ្យមើលពីច្បាប់ស្ដីពីរបបសារព័ត៌មានផងតើគេមានវិធានការយ៉ាងម៉េចមុននឹងប្រមាថអីគ្មានវិជាជីវៈគ្មានក្រមសីលធម៌ហ្នឹងតើត្រូវធ្វើយ៉ាងម៉េចឲ្យពួកខ្ញុំថ្នាក់ដល់រឹងរូសដោយលោកថានោះដាក់លិខិតមកកែតម្រូវបើពួកខ្ញុំមិនកែសុំធ្វើអាហ្នឹងបើនិយាយតាមច្បាប់កុំបង្រៀនខ្ញុំឲ្យដើររុកចូលក្នុងផ្ទះគេទៅចាប់យកសាច់ជ្រូកអីគេដោយលោកយ៉ាងឲ្យធ្វើតាមខ្ញុំអត់ធ្វើតាមទេពួកខ្ញុំអត់ធ្វើតាមទេផ្សាយលុះផ្សាយឲ្យតែឃើញធ្វើអញ្ចឹងបាទអាហ្នឹងសូមបញ្ជាក់លោកអាហ្នឹងសូមបញ្ជាក់ហ្នឹងដោយចំណុចដែលលោកប្រធានបាននិយាយមិញក្រុមសមាជិករបស់សហគមន៍ផ្សារសង្ត្រៃហ្នឹងនិយាយចាប់សាច់ជ្រូកហ្នឹងសូមបញ្ជាក់សាច់ហ្នឹងប្រហែលជាខ្ញុំមើលទៅ2កូនថងសង្ស័យអស់ហើយថា1គីឡូកន្លះហើយសាច់ជ្រូកអាហ្នឹងយើងអត់ដឹងថាវាខុសច្បាប់ពីណាពីណីមកទេប៉ុន្តែចង់និយាយថាម្ចាស់ផ្ទះហ្នឹងគ្នាយកទៅទិញយកត្រឡប់ផ្ទះហើយក្រុមអាជីវករហ្នឹងអាជីវករផ្សារសង្ត្រៃហ្នឹងហើយនឹងសន្តិសុខម្នាក់ចូលទៅក្នុងផ្ទះហើយទៅតាមយកសាច់ជ្រូកនឹងចេញមកវិញហើយធ្វើការតវ៉ាដែលជួបប្រកែកគ្នាអញ្ចឹងខ្ញុំចង់បញ្ជាក់ប្រាប់ថាដែលលោកមានក្រមសីលធម៌និងវិជ្ជាជីវៈទី1ដែលឯងរំលោភបានរំលោភនៅលំនៅឋានគេសួរថាដែរជាសមត្ថកិច្ចខាងណាថ្នាក់ដែរជាសន្តិសុខឬក៏ជាអាជីវករបើជាច្បាប់ក្រមព្រំទាន់អ្នកឯងមិនទាន់ជាភ្នាក់ងារនគរបាលយុត្តិធម៌ឬក៏ជាមន្ត្រីនគរបាលយុត្តិធម៌ទេអញ្ចឹងអ្នកឯងជារាជសាមញ្ញទីចំណុចទី1ខុសពីច្បាប់ព្រំទាន់ហើយណាចូលទៅលំលោភនៅឋានគេខុសមួយបាទអានេះចូលទៅទាញយកសាច់ជ្រូកទៅប្លន់វាខុសពី3ចំណុចអាហ្នឹងខ្ញុំមិននិយាយជ្រើព្រោះកិច្ចការងារនៅលើស្ថាប័នមន្ត្រីនគរបាលយុត្តិធម៌ជាពិសេសគឺមានស្ថាប័នឯកការនៅសុំតាមបានមើលនៅប្រធានសមាជិកនៃសហគមន៍ផ្សារសង្ត្រៃនឹងផងបាទនៅសាលាការខេត្តសង្ត្រៃអញ្ចឹងបាទអានេះខ្ញុំមានតែនឹងចូលរួមអញ្ចឹងអរគុណណាលោកលេងម៉ងយើងដល់ទីបញ្ចប់ហើយតែខ្ញុំក៏សូមអធិស្ឋាននឹងអភ័យទោសដល់សម្ដេចទ្រង់នៃអង្គម្ចាស់ឯកឧត្តមលោកជំទាវដែរបើសិនជាការលើកឡើងរបស់អង្គភាពយើងខ្ញុំនៅក្នុងសមាគមជាសមាជិកសមាជិកាអីមានការពិសេសគឺរូបខ្ញុំមានការលើកឡើងខុសឆ្គងលើលោកអីសូមខន្តីអភ័យទោសផងប៉ុន្តែមកជីវិតខ្ញុំតាំងពីធ្វើកសែតមកមិនដែលឮទំលឺប្រធានសហគមន៍ឈ្មោះអ្នកបង្កើតមកត្រឹមអភិបាលក្រុងទឹងខ្សែកាត់ទឹងត្រៃផងបាទមកហ៊ានប្រមាថខ្ញុំសិតតែស្អីគ្មានវិជ្ជាជីវៈខ្ញុំចង់ឲ្យបញ្ជាក់វិជ្ជាជីវៈរបស់លោកវិជ្ជាជីវៈគាត់ទៅរៀននៅសាលាណាបើសាលាស្រុកខ្មែរខ្ញុំមិនរៀនច្រើនដែរដូចមកជួបលោកថាចង់ខ្វះវិជ្ជាជីវៈខ្លាយលោកគាត់រៀនទៅរៀនសាលាថៃខ្ញុំមិនបានរៀនអាសាលាលីពណ៌គេហ្នឹងគាត់បានរៀនព្រោះពួកខ្ញុំនិយាយក្នុងលក្ខណៈរបាយឃើញមិនមែនរបាយការណ៍ផោកុហកដោយអស់លោកជានិយាយអញ្ចឹងទេ
ហើយសូមបញ្ជាក់ជូនឯកឧត្តមអាបាលណាបាលខេត្តត្រែងផងដែរពួកយើងខ្ញុំមិនបានជំទាស់នឹងគោលការណ៍ឯកឧត្តមដែលលើកពង្រីកអីធ្វើរៀបចំដំណាក់ធ្នាប់នោះទេប៉ុន្តែអ្វីដែលលើកឡើងហ្នឹងលើកតាមទុកកង្វល់របស់កងអាជីវករបាទមិនមែនតែអាជីវករម្នាក់ទេអាជីវករជាច្រើនទៀតនៅក្នុងខេត្តត្រែងហ្នឹងបាទគឺសូមឲ្យឯកឧត្តមជួយមើលផងទៅខាងផ្សារទៅខាងអីហ្នឹងយូរតាបានឯកឧត្តមមិនមាត់មិនកអញ្ចឹងទៅចេះតែធ្វើផ្ដេសផ្ដាស់ទៅធ្វើទុកបុកម្នេញដល់អាជីវកររហូតដល់ខ្លះសូមឲ្យរំសាយសហគមន៍នឹងចោលទៀតហើយរៀបចំសារជាថ្មីប៉ុន្តែខ្ញុំនោះគឺអត់ធ្មត់ច្រើនដែរគាត់ថាចង់និយាយធ្វើយ៉ាងម៉េចដើម្បីឲ្យភាគីទាំងសងខាងហ្នឹងទទួលបានជ័យជំនះឈ្នះដូចគ្នាកុំឲ្យមានអ្នកឈ្នះអ្នកចាញ់ណាបាទឲ្យឈ្នះដូចគ្នាទៅហើយឲ្យអាចទទួលយកបានទៀតបាទកុំទៅធ្វើទុកបុកម្នេញយកបងតែខ្លួនឯងរកតែប្រយោជន៍ខ្លួនឯងឲ្យចាប់យកម៉ូតូវាទៅផាកវិន័យក៏គ្មានចេញកាយបាត់បញ្ជាក់ថាបានផាកវិន័យមែនរយៈពេលប្រហែលថ្ងៃឲ្យចាប់អញ្ចឹងអាហ្នឹងយកលុយទៅណាមិនដាក់កប៉ាល់ចែកឲ្យចាយទេអាហ្នឹងវាសុទ្ធតែផុតនៅក្នុងអង្គភាពប្រឆាំងធ្វើពុករលួយតាមមើលបាទចាប់ទេហើយបងផាកវិន័យហើយគ្មានប្រកាយបាត់ឲ្យទេបាទនេះយើងសូមនិយាយច្រើនទេសូមបញ្ចប់ប៉ុណ្ណឹងចុះបាទហើយបើខុសឆ្គងអីសូមបណ្ដាច់ត្រង់អង្គម្ចាស់ឯកឧត្តមលោកជំទាវមេតាខន្តីភ័យទោសដូចខ្ញុំបានបញ្ជាក់អញ្ចឹងបើថាពួកខ្ញុំនិយាយទៅវាខុសឆ្គងមិនគ្រប់ជុំជ្រួយអីដាក់សំណើស្លាមកបើគេមិនកែតម្រូវទេលោកចង់ប្តឹងទៅលោកចង់ថាអីចង់ប្រមាថអីអាហ្នឹងក៏បានដែរប៉ុន្តែអត់មានធ្វើតាមច្បាប់ពីរបបសារព័ត៌មានផងអញ្ចឹងបានតែច្បាប់សារព័ត៌មានហ្នឹងខ្ញុំនិយាយតាមពិតទៅនៅស្រុកខ្មែរយើងនេះគឺរាល់ការជំនុំជម្រះកាត់ក្តីអីគេមិនសូវអើពើទេពេលចាត់វិធានការដល់អ្នកសារព័ត៌មានឯងដងលើកយកតែច្បាប់ស្អីណាប្រព្រឹត្តបទក្រិតជាអាចជាអីនឹងយកមកចាត់វិធានការលើអ្នកសារព័ត៌មានជួនកាលគេនិយាយដើម្បីប្រយោជន៍សង្គមសោះណាមិនមែននិយាយការពារប្រយោជន៍កប៉ាល់ខ្ញុំណានិយាយដើម្បីការពារប្រជាពលរដ្ឋខ្លួនយើងសង្គមតែអ្នកសារព័ត៌មានជាកញ្ចក់ឆ្លុះបញ្ចាំងបើឃើញគាត់រងទុក្ខវេទនាស្រែកឈោលអញ្ចឹងបើមិនផ្សាយបាទអ្នកសារព័ត៌មានធ្វើអីបាទទៅសហការមួយគាត់ដើរយកលុយតាមប្រជែងអីដូចគាត់ខ្ញុំទៅសុំគាត់ធ្វើការទៅបាទមកពិបាកពេកអ្នកសារព័ត៌មានតែឃើញធ្វើខុសឆ្គងធ្វើខុសឆ្គងគឺត្រូវតែនាំរឿងហ្នឹងផ្ញើជូនទៅថ្នាក់ដឹកនាំគ្រូបណ្ដាប់ថ្នាក់ឲ្យគាត់មានវិធានការដើម្បីទប់ស្ថានភាពហ្នឹងអីខ្ញុំវាមិនដែលឮតែឮកូនក្មេងម្នាក់ហ្នឹងវាថាខ្ញុំអញ្ចឹងបាទគ្រឿងគួរឲ្យអស់សមត្ថសុំបាទអរគុណបាទសុំជំរាបលាបាទ